គណៈសូមមកស្ការធ្វើសម្ណៈសិស្សគ្រប់ព្រះអង្គដោយក្តីនឹករលឹកចម្រើនពរបងប្អូនទាំងអស់គ្នាដោយក្តីរាប់អានគណៈហើយថ្ងៃនេះយើងសិក្សាវីដេអូមេរៀនបន្តគណៈយើងជួបគ្នាសាធិថ្មីម្ដងទៀតតេតតងទៅនឹងមេរៀនថ្មីគណៈក៏ប៉ុន្តែមុននឹងចូលមេរៀនថ្មីខ្ញុំគណៈរំលឹកមេរៀនខ្លះៗណាដែលគុណចាស់បានសិក្សាជាមួយខ្ញុំណាវីដេអូមេរៀនទី1ទី2រួចហើយគណៈ ប៉ុន្តែມັນបានរំលឹកដល់ឲ្យបានក្បោះក្បាយគាត់ទេគាត់នឹងរំលឹកក្តីខ្លះៗតេតតងទាំងមេរៀនចាស់គណៈមេរៀនចាស់គឺយើងសិក្សាមេរៀនទី2ណាមេរៀនទី2មុននឹងយើងចូលមេរៀនទី3ហ្នឹងមេរៀនទី2យើងសិក្សាទៅនឹងអន្ត្រីសង្វរសិលគណៈការសង្រួមនឹងអន្ត្រីទាំង6គណៈសង្រួមភ្នែកសង្រួមសមោះសង្រួមដាតកាយចិត្តណានឹងការសង្រួមហើយខ្ញុំម្នាក់បានបរិយាយប្រកេន រួចហើយគណៈនឹងមេរៀនចាស់ហ្នឹងគាត់ចាស់ណាមេក្លឹមសារយើងហ្នឹងគឺតេតតងទៅនឹងរឿងការសង្រួមហ្នឹងហើយយើងមិនប្រព្រឹត្តនៅក្នុងការរស់នៅដោយការប្រមាទទេគឺថាយើងត្រូវតែមានសិលហ្នឹងគឺថាយើងដឹងអំពីការសង្រួមហើយគណៈព្រោះក្នុងហ្នឹងតេតតងនឹងការសង្រួមឥន្ទ្រីណាគណៈបើយើងអត់សង្រួមទេយើងរមែងតែការយកនៅនិមិត្តហើយគណៈឃើញនៅនិមិត្ត នឹងអនុបច្ចេកញ្ញាហើយគណៈហ្នឹងគឺសក្តីនៃមេរៀនទី2ហើយឥឡូវនេះយើងចូលមេរៀនថ្មីតេតតងទៅនឹងគណៈតេតតងទៅនឹងអាជីវកម្មសិទ្ធិសិលគណៈមេរៀនថ្មីណាគាត់ចាស់ហើយមេរៀនថ្មីមើលទៅប្រហែលជាគុណចាស់ឃើញរៀងច្រើនគណៈប៉ុន្តែខ្ញុំណាគាត់រៀងអធិប្បាយពិតប៉ុន្តែប្រហែលជាមិនបានច្រើនទេគាត់ថាយើងខ្លួនឯងនៃខ្លះវា ដូចជាស្រួលស្រាលហើយគុនចាស់អាចមើលយល់ណាព្រោះបកាយបកាយគ្រប់អង្គឆ្លាតគ្រប់គ្នាគណៈគណៈព្រោះយើងថ្នាក់ទី3ហើយតាមពិតនៃខ្លះគណៈឃើញចាប់បានហើយគណៈព្រោះយើងអានគម្ពីរសិក្សាធោអាច្រើនគណៈអង្គខ្លះជាកឋមគតិអីក៏មានដែរគណៈព្រោះមកភាសាភាសាអីធម្មគតិអស់ណាអានណាព្រោះយើងអ្នកខ្លះថ្នាក់ទី3ហ្នឹងត្រូវរៀន3 4ឆ្នាំអីក៏មានដែរគណៈ អញ្ចឹងការយល់ដឹងផលលោកគឺបានច្រើនអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំណាចូលមេរៀនគណៈគឺតេតតទៅនឹងអាជីវកម្មសិទ្ធិសាសនាហ្នឹងខ្ញុំណាបញ្យល់ពាក្យទៅលើពាក្យថាអាជីវៈមួយពាក្យមួយបទហើយមួយស័ព្ទហើយនឹងពាក្យបរិសិទ្ធិមួយស័ព្ទគណៈអញ្ចឹងពាក្យហ្នឹងគឺគេបញ្យល់គណៈបានដល់បានសក្តីថាពុពិខុអាស្រ័យនៅសភាវៈនោះរស់នៅព្រោះហេតុនោះសភាវៈនោះឈ្មោះថាអាជីវៈគណៈអាជីវៈហ្នឹងការរស់នៅណា នឹងគឺរស់នៅគឺសភាវៈនឹងឯងគណៈសភាវៈរស់នឹងបានដល់សភាវៈគណៈអាជីវៈណាគេបានដល់សភាវៈនោះបានសក្តីថាព្យាយាមដើម្បីស្វែងរកនៅនៅបច្ច័យ4មានន័យថាការដែលយើងសភាវៈយើងការរស់នៅជីវិតប្រកបដោយប្រចាំថ្ងៃរបស់យើងណាជាអ្នកបួសណាបានបួសចូលមកបួសហើយគឺការរស់នៅនឹងគឺស្វែងរកបច្ច័យ4ដោយធម៌បានមកដោយធម៌ណា ກະນາព្រោះញាតិញោមប្រគេនបច្ច័យ4អីມັນតាមធម៌ណាយើងមិនបានទៅសុំទៅអីគាត់ឬក៏ទៅធ្វើហេតុណាមួយដែលខុសធម៌ខុសអាណាណាទៅលួចទៅឆក់ទៅប្លន់ឯណាមិនចឹងណាស្វែងរកបច្ច័យ4ព្រោះយើងពិឃុនឹងអាស្រ័យបច្ច័យ4មានចេវរៈបច្ច័យបណ្ឌបត្តិបច្ច័យទេសេនាសនៈបច្ច័យកលិនភេជ្ជបច្ច័យជាដើមឃើញណាទាំង4ហ្នឹងហើយគណៈមានជាដើមទេទេហ្នឹងហើយអញ្ចឹង ពាក្យហ្នឹងគឺនៅអញ្ចឹងហើយនៃទី2គឺបរិសិទ្ធិហ្នឹងក៏លោកបញ្យល់ថាជាភាពនៃភាពនៃសក្តីបរិសុទ្ធគណៈហ្នឹងបរិសិទ្ធិហ្នឹងបរិសិទ្ធិហ្នឹងភាពបរិសុទ្ធហើយគណៈបរិសុទ្ធគណៈអញ្ចឹងពញ្ញសក្តីបញ្យល់រួមគឺថាអាជីវៈបរិសិទ្ធសាលហ្នឹងគឺមានសក្តីព្យាយាមណាជាគ្រឿងឲ្យសម្រេចណាជាគ្រឿងឲ្យសម្រេចទៅលោកទៅលោកពោលថា ហើយសក្តីព្យាយាមក្នុងការស្វែងរកបច្ច័យគណៈដូចខ្ញុំណាបានថាបានបញ្ចូលខាងលើអញ្ចឹងគឺបច្ច័យក្នុងទីនេះគឺបច្ច័យ4នឹងហើយគណៈដូច្នេះសក្តីបរិសុទ្ធនៃអាជីវៈនោះជាសក្តីព្យាយាមដែលមិនមានទោសគណៈដែលមិនមានទោសដែរជាហេតុមានការបានបច្ច័យដោយធម៌ដ៏ស្មើឃើញណានឹងន័យដែលខ្ញុំគណៈបានបញ្ចូលខាងដើមនឹងអញ្ចឹងគណៈតេតតងទៅនឹងរឿងពិឃុដែល ការស្វែងរកបច្ច័យបួនដោយមិនមានទោសហ្នឹងគឺព្រោះដែលយើងមានធម៌ណាមានធម៌ចិញ្ចឹមជីវិតត្រូវណាចិញ្ចឹមជីវិតដោយភាពជាអ្នកបួសហ្នឹងគឺបរិសុទ្ធដោយធម៌អញ្ចឹងគណៈគឺយើងរស់ថ្ងៃយើងរស់នៅដោយធម៌តើគណៈហើយយើងទីសេនាសនៈសង្ឃក៏ញាតិញោមពុទ្ធបរិស័ទ
ធ្វើប្រកេនកណាចង្ហាន់ក៏ញាតិញោមប្រកេនកណាលុយកាក់ក៏ញាតិញោមប្រកេនថ្នាំកែរោគក៏ញាតិញោមប្រកេនអីទាំងអស់គឺយើងមកបួសនឹងគឺយកតែខ្លួនណាសម្បីតែជីវលនោះក៏ញាតិញោមដែរកណាឃើញណាហ្នឹងគឺដោយធរនៅធរអញ្ចឹងណាគុនចាស់កណាប៉ុន្តែអាការបានមកមិនមិនគឺខ្ញុំណាអត់ដឹងទេអាស្រ័យទៅលើស្ថានភាពរបស់កណាគុនចាស់គ្រប់ព្រះអង្គកណាឥឡូវយើងចូលមករៀនយើងតទៅសក្តិរួមដូចនេះណាអំពើដែលពិខុកណាអំពើដែលពិខុចិញ្ចឹមជីវិតដោយល្អគឺវាចាក់សក្តិព្យាយាមជាគ្រឿងចិញ្ចឹមជីវិតខុសកណាហ្នឹងគឺនៃហ្នឹងខ្ញុំណាអានសិនចាំបញ្យោក្រោយកណាគុនចាស់កណាឲ្យដែលប្រព្រឹត្តណាប្រព្រឹត្តទៅដោយអំណាចនៃសក្តិល្មើសកន្លងសិក្ខាបទ6កណាដែលព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិកណានឹងគឺសិក្ខាបទ6ដែលប្រព្រឹត្តល្មើសបើសិនថាបើភិក្ខុទាំងឡាយលោកប្រព្រឹត្តល្មើសគឺមិនឈ្មោះថាអាចជីវិបរិសុទ្ធសិលទេកណាគឺព្រោះហេតុនៃព្រោះហេតុតែគ្រឿងចិញ្ចឹមជីវិតក្តីដោយអំណាចនៃបាបធរកណាបាបធរ4និងអនេសនៈក្តីហៅថាអាចជីវិបរិសុទ្ធសិលកណាអាចជីវិបរិសុទ្ធសិលនេះរមែងបរិសុទ្ធដល់ភិក្ខុដែលមានសេចក្តីព្យាយាមជាគ្រឿងចិញ្ចឹមជីវិតត្រូវកណាអញ្ចឹងនៃនេះគឺបាននៃ2នៃទី1គឺចង់សំដៅទៅលើការប្រព្រឹត្តកន្លងខុសណាចិញ្ចឹមជីវិតខុសកណានៃទី1គឺបានដល់ចិញ្ចឹមជីវិតខុសហើយនៃទី2បានដល់ការចិញ្ចឹមជីវិតត្រូវកណាចិញ្ចឹមជីវិតត្រូវអញ្ចឹងនៃទី1ហេតុដែលចិញ្ចឹមជីវិតខុសនោះគឺហេតុតែភិក្ខុទាំងឡាយប្រព្រឹត្តអាក្រក់ដោយកាយទុច្ចរិតនិងវិច័យទុច្ចរិតកណាគន្ធចាស់យល់ណាកាយទុច្ចរិតនឹងគឺការប្រព្រឹត្តអាក្រក់ដោយកាយណាឧទាហរណ៍ថាឧកណខ្ញុំណាឧទាហរណ៍មួយចោះឧទាហរណ៍ថាធ្វើថ្នាំចោះធ្វើថ្នាំធ្វើពេទ្យរៀនវិជ្ជកម្មណាវិជ្ជកម្មគឺថាធ្វើពេទ្យនឹងធ្វើថ្នាំនឹងដើម្បីប្រយោជន៍អ្នកណាអ្នកណីចឹងទៅដើម្បីបានប្រកាសអីចឹងទៅណាអានេះទៅតុងថាដោយកាយណាហើយដោយវាចានឹងគឺការពោពាកប្រកបដោយមច្ឆាជីវៈនឹងគឺថាការចិញ្ចឹមការចិញ្ចឹមជីវិតខុសណាណាពោពាកក្រុមប្រើពោពាកមិនល្អណាអានឹងគឺយើងមានសេចក្តីបញ្ញោនៅក្នុងបាបធរណោះកណាអញ្ចឹងគឺដោយហេតុចិញ្ចឹមជីវិតខុសគឺហេតុទី1ប្រព្រឹត្តយើងប្រព្រឹត្តកន្លងណាប្រព្រឹត្តធ្វើទុច្ចរិតណាកាយទុច្ចរិតនិងវិជ័យទុច្ចរិតដោយទ្វាកាយនិងទ្វាវាចាហ្នឹងហើយកណាអានឹងគឺព្រឹកនឹងហេតុទី1ហេតុទី2ទាតោនឹងបាត់ល្មើសនឹងសិក្ខាបទកណានឹងការចិញ្ចឹមជីវិតខុសណាគុនចាស់កណាព្រឹកកន្លងសិក្ខាបទទាំង6កណានេះទាំង6នេះនៃសក្តិសិក្ខាបទទាំង6ដែលបានកត់ប្រកេនកណាគុនចាស់មើលលើក្តារខៀនកណានឹងហេតុទី2ហើយហេតុទី3ទាតោទៅនឹងរឿងការប្រព្រឹត្តល្មើសនឹងបាបធរកណាបាបធរ5យ៉ាងណានេះទាតោបាបធរ5យ៉ាងហើយទី3អឺទី3ទី4គឺតកតោទៅនឹងរឿងអនេសនៈកណាអនេសនៈ21យើងនឹងរៀនមេរៀនតទៅមុខទៀតកណាអញ្ចឹងគុនចាស់ត្រូវដឹងថាហេតុទាំងអស់នេះដែលខ្ញុំកណាបានបរិយាយខាងដើមហ្នឹងគឺហេតុនៃការចិញ្ចឹមជីវិតខុសកណាហ្នឹងហើយអញ្ចឹងឈ្មោះថាអាជីវបរិសុទ្ធសតសិលហ្នឹងហេតុចិញ្ចឹមជីវិតខុសណាកណាតែដោយឡែកចំពោះអាជីវបរិសុទ្ធសិលនេះរមែងបរិសុទ្ធណាដល់ភិក្ខុដែលមានសក្តិព្យាយាមជាគ្រឿងចិញ្ចឹមជីវិតត្រូវនោះគឺវាចាអាទាំងអស់នេះកណាវាចានឹងបាបធរវាចាការប្រព្រឹត្តអាក្រក់ដោយកាយទុច្ចរិតវិជ័យទុច្ចរិតវាចាការប្រព្រឹត្តល្មើសក្នុងសិក្ខាបទទាំង6ហើយប្រព្រឹត្តធ្វើនៅអ្វីដែលល្អប្រព្រឹត្តធម៌ស្មើចិញ្ចឹមជីវិតត្រូវដែលព្រះសម្មាសម្ពុទ្ធលោកប្រសើរណាសរសើរភិក្ខុដែលអ្នកបួសដែលបានចូលមកបួសហើយប្រព្រឹត្តតាមធម៌ព្រះអង្គអញ្ចឹងណាមានការដើរបិណ្ឌបាតមានអីជីវិតអញ្ចឹងទៅហើយប្រព្រឹត្តធ្វើណាឡើងពហិឡើងអីឬក៏ប្រព្រឹត្តធ្វើសឹកអីល្អផ្សេងផ្សេងអីអញ្ចឹងណាណារឿងដែលយើងមិនធ្វើប្រព្រឹត្តកន្លងក្នុងសិក្ខាបទហ្នឹងតែបើប្រព្រឹត្តកន្លងគឺខុសតែបើយើងវាចាគឺត្រូវកណានឹងគឺចិញ្ចឹមជីវិតត្រូវហើយកណាអញ្ចឹងខ្ញុំកណាបញ្យល់ទៅនឹងសក្តិដែលតើតើសិក្ខាបទល្មើសនិងសិក្ខាបទទី6ទាំង6ណាគុនចាស់នេះសក្តិល្មើសសិក្ខាបទទាំង6ហ្នឹងមាន6គឺទី1ណាតាមយើងដកតាមអ្វីដែលមានគណៈសក្តិបញ្យលហ្នឹងគឺនៅក្នុងនេះគឺអធិប្បាយក្បោះក្បាយដែរណាតើតោងទៅនឹងចតុបារិសុទ្ធសិលអធិប្បាយគុនចាស់ណាខ្ញុំណាដកស្រង់នេះហ្នឹងគឺនៅក្នុងនេះគណៈ
្នុងន័យហ្នឹងហើយបើយើងអាចមើលទៅទៀតនៅក្នុងតាក់ទងទៅនឹងរឿងកម្ពីធំនៅក្នុងវិសុទ្ធមគ្គកណាក្នុងវិសុទ្ធមគ្គហើយក្នុងដីកាមហាដីកាមិនជុះសាមហាដីកាហ្នឹងក៏អាចក៏មានបញ្យលដែរកណានៃសក្តីហ្នឹងណាកណាក៏តើខ្ញុំណាមិនលើកឡើងច្រើនទេគ្រាន់ថាយើងសិក្សាប្លង់មេរៀនរបស់យើងគឺយើងសិក្សាតាមនេះកុំឲ្យថាគ្រូដកមកពីណាដកនៃហ្នឹងមកពីណាជាងពិបាករកនៃហ្នឹងហើយរកសក្តីហ្នឹងថាមើលមកពីណាអញ្ចឹងពិបាករកអញ្ចឹងណាណានេះគឺពីធម្មតាហើយយើងអាចសិក្សាស្វែងយល់គឺពីទៅទីទៀតមានបេដកមានអត្ថកថាដែលខ្ញុំណាបានបញ្យលប្រាប់ខាងដើមកណាហ្នឹងគឺប៉ុណ្ណឹងហើយយើងចូលមេសិក្ខាបទកណាសិក្ខាបទគន់ចាស់ឃើញទេណាណាប្រកាសតិឃើញអញ្ចឹងបើចកបានណាណាកត់បានណាកណាកត់បានហើយអញ្ចឹងនៃនេះគឺមិនបបាក់អីយល់ច្រើនទេដោយសារយើងកាន់តែឃើញពោអួតឧត្រៈមនុស្សធម៌មកក៏យើងដឹងបាត់ហ្នឹងសិក្ខាបទសាមណេរឬក៏ភិក្ខុហ្នឹងកែភិក្ខុលោកដឹងបាត់ហើយណាណាសាមណេរជួនកាលសាមណេរក៏ដឹងដែរអានេះគឺនៃហ្នឹងខ្ញុំណាមិនថាកូនចាំដឹងទេប៉ុន្តែក្រៃលោអ្នកប៊ូថ្មីលោកអត់ដឹងដែរណាញាតិញោមអីក៏អត់ដឹងដែរអញ្ចឹងគឺសិក្ខាបទរបស់ភិក្ខុតេតោនឹងការពូអូតឧតណាឧត្រេមនុស្សធម៌កណាពូអូតបើយើងនិយាយជាខ្មែរសម្រាយស្រួលស្ដាប់គឺចង់និយាយថាពូអូតគុណពិសេសអ្វីដែលមិនមាននៅក្នុងខ្លួនណាហើយប្រាប់គេដើម្បីជាសេចក្តីជ្រះថ្លាដើម្បីឲ្យគេបានបូជាខ្លួនឯងអញ្ចឹងណាហ្នឹងហើយខ្លួនឯងមិនត្រូវបានសម្បាច់ធោះអីផងគេទៅប្រាប់គេថាខ្លួនឯងបានសក្តបានសម្រាប់សោតាសក្តាអនាគីអីចឹងទៅជាដើមឧទាហរណ៍អញ្ចឹងណានេះក៏ជាក្តីឧទាហរណ៍យើងពោលអាក្រក់ដើម្បីថាចង់និយាយពោលអាក្រក់ពោលអួតតែមិនមានអ្វីដែលមិនមានខ្លួនឯងជាវត្ថុជនចុះប្រាប់គេអញ្ចឹងចុះណាអាការដែលពោលពាក្យអញ្ចឹងហើយនៃអញ្ចឹងហើយកណាហ្នឹងហើយដើម្បីប្រយោជន៍ថាចង់គេបូជាខ្លួនឯងអញ្ចឹងណាកណាខ្លួនឯងលិមួកប្រាប់ថាខ្លួនឯងជាមាសអីចឹងឧទាហរណ៍នេះនៃប្រៀបធៀបថានៃប្រៀបធៀបទេប៉ិនមិនថាក្នុងនៃធរដែលខ្ញុំណាបានលើកឡើងនេះគាត់ថាចង់និយាយថាយើងជាពុទ្ធជនប៉ុន្តែយើងទៅប្រាប់ថាខ្លួនឯងជាព្រះរហន្តអីចឹងទៅហ្នឹងមិនពិសេសហ่าនឹងវាលើសណាហ្នឹងគឺត្រូវអបັດណាត្រូវអបັດប្រាជិកកណាហ្នឹងគឺសិក្ខាបទទី1សិក្ខាបទទី2តទៅនឹងភិក្ខុនាំឲ្យបុរសនិងស្ត្រីណាបុរសនិងស្ត្រីណាបានគ្នាជាប្តីប្រពន្ធកណាបុរសនិងស្ត្រីឥឡូវគេប្រើពាក្យថាធ្វើមែនដែរទេដឹកនាំគេឲ្យស្រឡាញ់គ្នាអញ្ចឹងណាណាគេស្រឡាញ់គ្នាគេបានគ្នាទៅព្រោះហេតុដែលយើងណែនាំយើងដឹកនាំហ្នឹងហើយហ្នឹងគឺតបាត់នេះសង្ឃាសាណាសក្តីហ្នឹងគឺនៅក្នុងអធិប្បាយដែលខ្ញុំណាបានបញ្យល់ហ្នឹងហើយទី3ណាទី3តទៅនឹងភិក្ខុពលណាភិក្ខុពលដែរពលនិយាយដែរណាប្រាប់គេដែរនិយាយប្រាប់គេថាមានភិក្ខុម្អងក្នុងវិហារកណាភិក្ខុនោះជាព្រះរហន្តណាណាមានភិក្ខុកុហកប្រាប់គេអញ្ចឹងណាហ្នឹងហើយប្រាប់គេថាមានភិក្ខុនៅក្នុងវិហារអីចឹងទៅជាព្រះរហន្តណានៃហ្នឹងគឺថាភិក្ខុត្របាត់ផលចៃកណាទី4តទៅភិក្ខុមិនភិក្ខុណាភិក្ខុមិនមានជំងឺណាភិក្ខុមិនមានជំងឺមិនឈឺអត់ឈឺទេកណាសូមបណិតៈភោជនណាបណិតៈភោជនដើម្បីប្រយោជន៍ខ្លួនឯងហើយបរិភោគខ្លួនឯងកណាគឺថាត្របាត់បាចិត្តយៈកណាហើយសិក្ខាបទទី5តទៅនឹងភិក្ខុនៃមិនមានជំងឺណាភិក្ខុនៃណាបើយើងឥឡូវអត់មានភិក្ខុនៃទេណាកណាយើងនៅឥឡូវមានតែភិក្ខុនិងសាមណេរទេភិក្ខុនៃដាច់ពូជហើយកណាអស់ហើយកណាអញ្ចឹងគឺសូមបណិតៈភោជនគឺថាដើម្បីប្រយោជន៍ខ្លួនឯងឆានខ្លួនឯងអីហ្នឹងគឺថាត្របាត់កណាត្របាត់បាដេតេសនិយៈកណាគឺថាត្របាត់ហ្នឹងកណាទី6តតងនឹងភិក្ខុមិនមានជំងឺណាអត់ឈឺអត់អីទេកណាគឺថាភិក្ខុអត់មានជំងឺហ្នឹងអក្លៀនណាស័កហ្នឹងគឺថាអត់កំជំងឺតែម្ដងគឺថាភិក្ខុហ្នឹងគឺសុំសំឡោក្ដីមហបាយក្ដីណាសំឡោបាយទឹកហ្នឹងណាសុំហ្នឹងគឺថាដើម្បីប្រយោជន៍ខ្លួនឯងហើយត្រូវហើយឆានកណាត្របាត់បាត់ទុកកណានឹងគឺនៃសក្តីដែរក្នុងសិក្ខាបទទី6នេះណានៃខាងនេះកណានៃដែលប្រព្រឹត្តខាងដែលចិញ្ចឹមជីវិតខុសកណាចិញ្ចឹមជីវិតខុសហ្នឹងដែលប្រព្រឹត្តអំណាចនៃសក្តីល្មើសសិក្ខាបទកណាហេតុតែយើងចិញ្ចឹមជីវិតខុសគឺប្រព្រឹត្តល្មើសហើយសិក្ខាបទទាំង6ហ្នឹងវាអាចថាមានសិក្ខាបទណាមួយដែលភិក្ខុមិនបានទ្រទ្រង់វិន័យឬក៏ថាមិនបានធ្វើ
ើតាមហ្នឹងគឺអាចប្រព្រឹត្តល្មើសនឹងហើយព្រោះហេតុតែការចិញ្ចឹមជីវិតខុសកណានឹងនៃហ្នឹងកណាហើយនៃមួយទៀតតកតទៅនឹងបាបធរកណានៃដែលចិញ្ចឹមជីវិតខុសណានឹងបាបធរនេះកណាខ្ញុំណាលើកឡើងបញ្យលបាបធរសិនកណានៅអនេសនៈប្រ21ចាំបញ្យលក្រោយអញ្ចឹងបាបធរ5យ៉ាងកណាគុនចាស់មើលឃើញបាបធរអត់ណាចេះប្រែចេះប្រែបលៃអត់កណាចេះហើយពលរៀនបលៃឆ្នាំទី3ហើយកណាអញ្ចឹងបាបធរហ្នឹងគឺគេសំដៅទៅលើធរអាក្រក់លិមួកណាធរអាក្រក់លិមួកណាគុនចាស់ណាធរអាក្រក់ដែលកុលបុត្រទាំងឡាយមិនគប់បីស្វ័យរោគមិនគប់បីធ្វើមិនគប់បីប្រព្រឹត្តកណាធរបាបធរណាណាប្រព្រឹត្តខុសក្នុងហេតុណាមួយដែលមិនគប់បីធ្វើទេណាកុលបុត្រហ្នឹងគឺមានហេតុ5ទី1តេតោនឹងកុហណាកណាកុហណាការកុហករដោយរពាលក្ខណាការនិយាយរិះតិដោយវាចាណានេះសូត្រប៉ណ្ណខ្ញុំណាអានជាប់មាត់ណាចឹងគុនចាស់ឃើញទេណាណាកុហណាការកុហករដោយរពាណាលក្ខណាការនិយាយរិះតិដោយវាចាទី3នេមិតកតាណាការធ្វើនិមិត្តការធ្វើដោយនិមិត្តកណាទី4កណាទី4តេតងនិព្វេសកតាកណាការពោលគម្រាមឬក៏សង្កត់ឬការប្រើសម្ដីសម្រាប់កោះកាយយកលៀបកណាហ្នឹងតេតងទៅនឹងទី4ទី5ណាទី5តេតងលៀភេអ្នកលៀភាំងនិច្ចកឹងសនតាកណាការរកលៀបដោយលៀបគឺយកលៀបទៅតិលៀបកណានឹងនៃទី5អញ្ចឹងអានេសនៈគឺមាន5ហ្នឹងឯងដែលកុលបុត្រមិនគប់បីធ្វើទេកណាគឺដោយនៃអីដោយនៃថាការកុហកដោយរឹកពីមិនកណាខ្ញុំណាបញ្យលខ្លះខ្លះទៅណាដើម្បីជាការជំនួយដល់កណាគុនចាស់តាពិតគុនចាស់កាន់មើលសម្រាប់ទៅយល់ទេណាគុនចាស់ណាកុហណាការកុហកដោយរឹកពីកុហកមិនណាកុហកដោយរឹកពីហ្នឹងគឺយើងធ្វើកាយវិការរឹកពីកបកិយាមកទឹកមកទឹកអីអញ្ចឹងណាណាដើម្បីតិទៀនដើម្បីមើលចង់បានប្រយោជន៍អ្វីមួយពីញោមឬក៏អ្នកសប្រមចារីអីអញ្ចឹងទៅណាហើយថារឹកពីរបស់យើងនឹងបង្ហាញអំពីការកុហកហ្នឹងហើយអាហ្នឹងហើយបង្ហាញចង់បានអីមួយប៉ុន្តែមិនប្រាគេហ៊ានប្រាគេត្រង់ទេហើយយើងធ្វើអាការៈណាមួយឲ្យគេដឹងថាប្រហែលចង់បានហ្នឹងគេឲ្យអាហ្នឹងមែនអាហ្នឹងហើយគេថាកុហកដោយរឹកពីរណាកណាហើយលក្ខណៈការនិយាយរាក់ទាក់ដោយវាចាណានឹងគឺសម្បូរណាគុនចាស់បើសិនណាវិញយើងនិយាយរឿងបាបធរហ្នឹងបើនិយាយទៅគឺត្រូវច្រើនណាណាត្រូវច្រើននៃច្រើននៃវាទលំទលាណាសម្រាប់យើងគិតពិចារណាទាំងអស់គ្នាខ្ញុំណាមិនបាននិយាយទៅដល់ណាទេគាត់ថានិយាយតាមធរនៃតាមវិន័យណាគុនចាស់ណាតាមវិន័យគឺលោកពោលអញ្ចឹងកណាតែការគោរពប្រតិបត្តិអានឹងអាស្រ័យទៅលើឧបនិស្ស័យរបស់បុគ្គលទាំងអស់នោះចាស់ណាតាមពិខុឬក៏សាមណេរការរស់នៅរបស់ព្រះសង្ឃចាស់កណាគឺធៀបពិតគឺតាមន័យធម៌គឺអញ្ចឹងកណាអញ្ចឹងន័យទី1គឺការកុហកដោយរឹកពីហើយទី2គឺការនិយាយរាក់ទាក់ណាការនិយាយរាក់ទាក់នេះគឺចង់និយាយថាអណាតបណប់ណាពាក្យខ្មែរយើងនិយាយពាក្យថាបច្ចុះបច្ចុះអណាតបណប់គេថាហ្នឹងហើយវាក់រឿងអណាតបណប់ហ្នឹងគឺយើងនិយាយរាក់ទាក់ណាគត់គង់គត់គុណគេតាមពាក្យសម្ដីណាឧទាហរណ៍ថានិយាយបច្ចុះបច្ចុលថាសើញោមអីចេះចោះអីអញ្ចឹងទៅណានិយាយអីហ្នឹងគឺតកតងនឹងណាត់ណប់ដោយវាចាហ្នឹងគឺអញ្ចឹងដោយនៅអញ្ចឹងណារយៈតេហ្នឹងរយៈតេគេមកវត្តអញ្ចឹងទៅក៏ចេះចោះអញ្ចឹងណាញោមចេះញោមចោះអីអញ្ចឹងទៅឬក៏អីទៅណាណាអាហ្នឹងគឺអញ្ចឹងចោះកណានៃហ្នឹងគឺគន់ចាស់យល់ហើយហើយទី3ហ្នឹងតកតងការធ្វើដោយនិមិត្តហ្នឹងគឺថាកណាធ្វើដោយនិមិត្តដោយអាការៈណាមួយដែលយើងចង់បានរបស់ហ្នឹងណាយើងអត់ធានយើងឧទាហរណ៍ថាចង់បានឧទាហរណ៍ថាឃើញសំឡឃើញបាយឬឃើញចង្ហាន់ណាមួយយើងស្គាល់ប៉ុន្តែយើងធ្វើមិនស្គាល់អញ្ចឹងណាប៉ុន្តែយើងចង្អុលតាពិតចង់បានរបស់ហ្នឹងឧទាហរណ៍ថាឃើញសំឡកកោចាស់តែញោមនេះសឡអីអញ្ចឹងណាអាហ្នឹងការដែលធ្វើនិមិត្តហ្នឹងគេចង់បានអញ្ចឹងចង់នៃអញ្ចឹងណាគុនចាស់កណាហើយដល់ពេលញោមដឹងថាគុនគុនចាស់ប្រហែលជានេះហើយអញ្ចឹងក៏ដល់ប្រាប់ដឹងអាហ្នឹងថារបស់ហ្នឹងអីហើយប៉ុន្តែយើងធ្វើមិនដឹងធ្វើអីអញ្ចឹងទៅសួរញោមសួរអីអញ្ចឹងណាឧទាហរណ៍ឬសួរគុនចាស់សួរអីអញ្ចឹងទៅណាហេតុអញ្ចឹងហ្នឹងហើយទី4តទៅនឹងនៃ
កណាតេតោនៃទី4គឺគម្រាមកណាគម្រាមសង្កត់សង្កិនហ្នឹងគឺអាប្រើប្រាស់អាប្រើប្រាស់ពាក្យសម្ដីរបស់យើងហ្នឹងឯងសម្រាប់កោះកាយកលៀបហ្នឹងគឺចង់ន័យថាចង់និយាយន័យកន្លែងហ្នឹងគឺចង់និយាយថាការដែលយើងពោពាក្យជេណាការពោពាក្យជេបើសិនថាក្នុងន័យលោកពោលក្នុងន័យថាអកោសវត្ថុទាំង10ណាកណានឹងការជេណែឯងចេះណែឯងចោះឌីសតិឆានអីអីចឹងទៅឌីគេណាការដេជាជេគេឬក៏បន្ទោសបង្អាប់ឬការដាក់ផ្ដន់ទោសទាទោសដាក់ទរណកម្មអីជេអីដោយហេតុណាមួយនេះហេតុគឺការជេណាណានឹងគឺយើងគម្រាមគេអញ្ចឹងណាគម្រាមគេដើម្បីបានប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងណាគុនចាស់កណាហើយអកលសវត្ថុទាំង10ហ្នឹងអាហ្នឹងគឺនៃហ្នឹងណាគុនចាស់អាហ្នឹងគុនចាស់មិនយល់អីគុនចាស់ទៅមើលបន្ថែមទៀតកណាក្នុងចតុប្បរិសុទ្ធសិលកណាមានលេខយោងគេដាក់លេខយោងហ្នឹងហើយកណាកណាអញ្ចឹងចូលអាទី5ហ្នឹងគឺតេតោនឹងលៀបភេនេះលៀបភាំងនិតជាគឹងសនតាកណាតេតោនឹងការដែលយកលៀបទៅតេលៀបហ្នឹងគឺចង់និយាយថាណាការរោគលៀបដោយលៀបយល់លៀបទៅតេលៀបណាកណាហ្នឹងគុនចាស់យល់ហើយណាដោយសារយើងយល់លៀបយកលៀបអវ័យមួយវត្ថុអវ័យមួយទៅឲ្យដើម្បីបានប្រយោជន៍បានច្រើនជាងហ្នឹងអញ្ចឹងណាណាបានច្រើនឲ្យតកោនេះឲ្យតកោនោះអីចឹងទៅសង្ឃឹមថានឹងបានផលមកវិញច្រើនអញ្ចឹងទៅណាហើយតកតងនឹងការយកលៀបព្រោះលៀបវាមានច្រើនណាណាលៀបយើងស្គាល់លៀបណាលៀបរបស់អវ័យមួយលុយកាក់ឬក៏វត្ថុអីអីចឹងទៅកណាហ្នឹងតកតងចំណុចទី5អញ្ចឹងគឺមេរៀនទី3ណាចំណុចផ្ដើមដំបូងគឺយើងសិក្សាទៅនឹងការប្រព្រឹត្តចិញ្ចឹមជីវិតខុសកណាអញ្ចឹងការចិញ្ចឹមជីវិតខុសហ្នឹងព្រោះហេតុតែប្រព្រឹត្តល្មើសនឹងសិក្ខាបទព្រោះហេតុនៃការប្រព្រឹត្តការធ្វើនៅបាបធរការប្រព្រឹត្តធ្វើបាបធរឬក៏អានេសនៈកណាអញ្ចឹងគឺខ្ញុំកណាលើកឡើងប៉ុណ្្នឹងគុនចាស់អាចយល់បានទេកណាព្រោះចំណុចសំខាន់គឺខ្ញុំណាចង់ឲ្យគុនចាស់ចាំគឺបាបធរកណាបាបធរ5យ៉ាងកណានឹងគឺត្រូវចាំតែម្ដងកណាព្រោះកណាយើងរៀននេះគឺរៀនដើម្បីត្រៀមប្រឡងសម្រាប់សាលាពុទ្ធកបឋមសិក្សាណាគឺថាទូទាំងប្រទេសហ្នឹងគឺកន្លែងហ្នឹងខ្ញុំណាក៏ឃើញលឯងចេញដែរណាបាបធរ5តាចេញគេឲ្យយើងសរសេរទៅយើងរៀបរាប់ចឹងទៅកណាហើយនឹងអានេសនៈ21ហ្នឹងវាច្រើនជួការអាចចេញឬកំចេញប៉ុន្តែយើងរៀនដើម្បីដឹងកណាអញ្ចឹងគឺយើងស្វែងយល់ទៅវីដេអូបន្តទៀតកណាអញ្ចឹងគឺនៃប៉ុណ្ណឹងសក្តីរួមគឺខ្ញុំកណាចង់បញ្យល់ទៅនឹងមេរៀនអាជីវបរិសុទ្ធសាក្នុងលេខនេះគឺការចិញ្ចឹមជីវិតខុសកណាប្រព្រឹត្តខុសហ្នឹងគឺចិញ្ចឹមជីវិតមិនទៅហ្នឹងដោយហេតុទាំងអស់ហ្នឹងណាគុនចាស់កណាហ្នឹងគឺប៉ុណ្ណឹងអាចចាប់បានទេកណាអញ្ចឹងបើចាប់បានគឺខ្ញុំណានឹងបន្តមេរៀនទៅមុខទៀតកណាកណាឥឡូវយើងចូលមេរៀនតកណាតអំពីការចិញ្ចឹមជីវិតខុសណាវាចាឯគេគឺវាចានៅបាបធម៌5និងអនេសនៈ20 21អញ្ចឹងបងប្អូនបាននេះទៅកណាកត់ទៅកណាសូមមើលលើក្តារខៀនយើងកត់ទាំងអស់អង្គទាំងអស់គ្នាកណាដើម្បីបានមេរៀនកត់ហើយទាំងអស់នេះគឺទៀមទាត្រូវឲ្យគុណចាស់គ្រប់ព្រះអង្គចាំតែតែងចាំទៅបើអាចមានសធាបើអាចគឺត្រូវចាំបើសិនណាមើលក្រៃលោប្រឡងចេញយើងអាចសរសេរបានកណាចាំ21ណាលំអិតនឹងគឺថាយើងបានសិក្សាទៅនឹងការវាចាក់ប្រព្រឹត្តមិនឲ្យមាននៅមច្ឆាជីវៈការចិញ្ចឹមជីវិតខុសកណាអញ្ចឹងវាចាក់អានេសនៈ21អញ្ចឹងយើងសិក្សាពីខាងដើមបាបធម៌5អញ្ចឹងណានឹងចប់ឥឡូវយើងចូលអានេសនៈ20 21កណាអញ្ចឹង21ហ្នឹងមានកណាអញ្ចឹងគុនចាស់កត់ហើយតាមគ្រប់អង្គណាចាំខ្ញុំណាអានកណាអានឲ្យគុនចាស់មើលអញ្ចឹងទី1ទៀតតងវេលុទានទានណងការឲ្យឬសីអញ្ចឹងខ្ញុំណាអានចប់ហើយចាំខ្ញុំកណាបញ្យលមួយមួយតិចទេព្រោះមិននេះខ្ញុំណាបញ្យលឯងនៃខ្លះទេកណាទី2គឺតេតងបតតិណងការឲ្យស្លឹកឈើទី3បតពភតិណងការឲ្យផ្កាឈើទី4ផលៈតិណងការឲ្យផ្លែឈើទី5តន្តកថតិណងការឲ្យឈើស្ទុនទី6មុខោតកតិណងការឲ្យទឹកលុបមុខទី7សេណាអ្នកតិណងការឲ្យវត្ថុសម្រាប់ងូត
សម្រាប់កក់អាណាទី8ចំណៈទៀនណាងការឲ្យគ្រឿងលំអិតសម្រាប់លៀបកណាទី9មតកៈទៀនណាងការឲ្យដីស្អិតទី10បាដុកັບជាតាការឲ្យការប្រព្រឹត្តបន្តៀបមិនតន់កាយវិការកណាហើយទី11មុគិសោបតាកណាការពោលណាការពោពាក្យពិតខ្លះមិនពិតខ្លះដោយសំឡោះសម្ដេចបាយណាទី12ណាទី12បរិផតជាតាណាការផ្គត់ផ្គង់ត្រកូល13ចង្ខៈទេសនិកੰងកណាការបំរើត្រកូលណាដោយកម្លាំងស្មងណាទី13គុនចាស់កណាហើយទី14វិជ្ជាកម្មងការធ្វើពេទ្យណារក្សាជំងឺទី15ទូតកម្មងកណាការធ្វើទូតទី16បហិណកមណងកណាការទទួលខ្លួនជាអ្នកបំរើត្រកូលឲ្យគេប្រើទៅវិញទៅមកកណាទី17បណ្ឌិតបដិបណ្ឌិកੰងកណាការឲ្យចង្ហាន់បណ្ឌបាតដល់ត្រកូលហើយស្វែងរកខ្លួនឯងសម្រាប់មកភពជាខាងក្រោយកណាទី8ទៀននូបទៀនណងកណាការឲ្យទៅវិញទៅមកកណាទី10ទី19វត្ថុវិជាកណាវត្ថុវិជាការរៀនវិជាធ្វើជាគ្រូមើទីដីជ័យភូមិទី20អ្នកខត្តវិជាការរៀនវិជាធ្វើជាគ្រូមើអ្នកខត្តរិទ្ធណាទី21អង្គវិជាការរៀនវិជាធ្វើគ្រូទេលក្ខណៈខ្លួនប្រានកណានឹងគឺនៃសក្តិដែលយើងប្រែនៅក្នុងអនេសនៈ21កណាអនេសនៈដែលការស្វែងរកមិនគួរសមដល់បព្វជិតកណាអញ្ចឹងគុណចាស់ត្រូវដឹងថាការដែលឲ្យឬសេះនឹងឲ្យរបៀបណាកណាគឺឲ្យនៃក្នុងទីនេះគឺមិនគួរឲ្យដល់បុគ្គលគួរឲ្យគួរតរថាមិនមែនជាញាតិមិនមែនជាបងជាប្អូនមិនដែលស្គាល់គ្នាសោះឲ្យគេណាអានឹងគឺគេអត់គួរឲ្យទេកណាអត់ឲ្យទេគេថាមិនអាចឲ្យបានទេហើយឫស្សីគុណចាស់ស្គាល់ឫស្សីហើយកណាវេលោកគេថាឫស្សីហើយស្លឹកឈើហើយយើងគិតទៅពីស្លឹកឈើការឲ្យផ្លែឈើការឲ្យអីហ្នឹងគឺថាអត់គួរឲ្យទេកណាថាឲ្យឈើស្ទុនណាឈើស្ទុនហ្នឹងគឺយើងនិយាយឥឡូវសម័យឥឡូវគេថាប្រាប់ដោះអាស្រះអាស្រះដោះថ្មិញកណាហើយឈើស្ទុនក្នុងសម័យពុទ្ធកាលគឺគេយកឈើយកឈើណាមួយដែលយើងអាចយកទៅសម្អាតថ្មិញយើងយកទៅដៀមទៅអីដើម្បីសម្អាតថ្មិញអញ្ចឹងគេថាខ្ញុំណាធ្លាប់យកឈើស្នាយកណាដើមស្នាយកណាកាត់វាបានទៅជ្រះវាស្អាតទៅជួយសម្បកអញ្ចឹងយើងយកដៀមក្នុងនេះទៅយើងចាក់ទៅវាសម្អាតថ្មិញឈើស្នាយក៏បានឈើអីក៏បានដែលយើងអាចយកទៅសម្អាតថ្មិញបានហ្នឹងហៅថាឈើស្ទុនណាកណាឈើស្ទុនដើម្បីបំបត្តិធំក្លិនថ្មិញកណាហើយទី6តកតងតនឹងការឲ្យទឹកលុបមុខកណាការឲ្យទឹកលុបមុខសម្អាតដោះសម្អាតកំពូលមាត់កំពូលអីហ្នឹងគឺថាមិនគួរឲ្យតែម្នាក់មិនដែរស្គាល់អាហ្នឹងគឺក្នុងន័យអញ្ចឹងកណាហើយទី7ការឲ្យវត្ថុសម្រាប់ងួតសម្រាប់កក់ហ្នឹងគឺកក់ហ្នឹងបើសិនតែយើងបច្ចុប្បន្នសម្បូរអីគិតជាដើមណាសម័យឥឡូវគឺមានសម្បូរមានអីហ្នឹងណាចំណៈទាំងហ្នឹងក៏ឲ្យគ្រឿងលាបណាមានម្សៅប្រេងម្សៅអីណាឥឡូវមានអញ្ចឹងកណាហើយដីស្អិតកណាដីស្អិតក្នុងទីនេះយើងនៃឥឡូវវាអាចថាឥឡូវយើងគិតថាឥឡូវមានស៊ីម៉ងខ្សាច់អីជាដើមណាកណាសម្ងកំបោអីណាណាបាទដីស្អិតសម័យពុទ្ធកាលយើងដីស្អិតនៅក្នុងវត្តក្នុងអារាមអីចឹងទៅណាហ្នឹងគឺអត់គួរឲ្យទេហើយទី10ហ្នឹងគឺការប្រព្រឹត្តបន្ទាបកាយវិការណាបន្ទាបបន្ទន់ណាបន្ទាបបន្ទន់កាយវិការមានថាគោរពគេណាគោរពកុហកដែលមិនមែនជាញាតិអីចឹងទៅណាការគោរពហ្នឹងគឺថាមិនគួរទេកណានឹងទី10ហើយទី11កណាទី11នឹងការពោពាកពិតខ្លាំងពិតខ្លះណាដូចសំឡសណ្ដាច់បាយនិយាយពិតខ្លាំងពិតខ្លះគុនចាស់ដឹងណាកណាហើយទី12កណាការគិតគង់ត្រកូលនឹងគឺថាណែណត់ត្រកូលណាណែណត់ត្រកូលដែលមិនមែនជាញាតិនឹងឯងទៅអញ្ចេះអញ្ចោះអីចឹងទៅណានឹងគុនចាស់យល់ហើយណាណែណប់នឹងកណាហើយទី13នឹងតកតលការប្រើតកូលណាមានន័យថាការបំរើតកូលដោយកម្លាំងស្មងមានន័យថា
យើងទៅដោយនៃដែលយើងទៅបំរើហេតុណាមួយជួយជាការងារជួយអីអីចឹងទៅមិនដែរស្គាល់ទេណាអាណាហ្នឹងគឺអត់គួរដែរហើយ14ហ្នឹងគឺការធ្វើណាវេជ្ជកម្មងនេះការធ្វើគ្រូគ្រូពេទ្យមើលអ្នកជំងឺកណាហ្នឹងគឺយើងបានធ្វើបានតែសម្ពុះដែរសហធម្មិកៈទាំង5ណាកណាមានភិក្ខុភិក្ខុនីសិក្ខាមាណាសាមណេរសាមណេរីឬក៏ញាតដែលជាឪពុកដែលជាម្ដាយអីអីចឹងទៅយើងអាចធ្វើមើលប៉ុន្តែយើងអាចធ្វើក្នុងនៃខ្លះណានៃខ្លះដែលអាចយើងអនុគ្រោះគាត់កាត់ឈឺកាត់អីយើងអាចធ្វើឆ្នាំអីបានប៉ុន្តែយើងមិនវាតែមិនមែនជាញាតហើយបុគ្គលប្រមាណទៀតដែលតាកតងទៅនឹងការអាចអនុគ្រោះធ្វើឆ្នាំនឹងបានយើងមើលសេចក្តីអធិប្បាយនៅក្នុងចតុប្បរិទ្ធសុទ្ធសិលក៏មានបញ្យលដែរកណាបញ្យលច្រើនតាកតងនឹងបុគ្គលប្រមាណពូដែរគួរគប្បីធ្វើពេទអីចឹងទៅកណាអាហ្នឹងទី14ហើយទី15ហ្នឹងខ្ញុំណាលើកឡើងក្នុងទីនេះគឺការធ្វើទូតណាការធ្វើទូតហ្នឹងគឺការបញ្ជូនដំណឹងឬក៏ធ្វើទូតយើងដឹងណាបញ្ជូនសារឬក៏ផ្ដល់ព័ត៌មានទៅឲ្យអ្នកណាមួយនៅខាងណាឧទាហរណ៍ខាងបាត់ដំបងអីចឹងទៅណាផ្ដល់សារផ្ដល់ទូតហ្នឹងគឺការប្រស្រ័យទាក់ទងទៅវិញទៅមកហ្នឹងកណាធ្វើទូតកណាហើយទី16គឺបហិណកមណងណាមានន័យថាការទទួលបំរើតកូលណាទៅវិញទៅមកហ្នឹងគឺដូចខ្ញុំណាននៅខាងលើអញ្ចឹងហើយទី17ហ្នឹងគឺណាស្វែងរកចង្ហាន់មែនបិណ្ឌបាតរកចង្ហាន់ហើយយើងបិណ្ឌបាតអឺហើយយើងឲ្យគេហើយយើងដើរយើងទៅបិណ្ឌបាតឲ្យគេហើយយើងយកមកបិណ្ឌបាតនឹងយកមកដើរម្ដងទៀតមកឆាន់ខ្លួនឯងសាថ្មីកណាដាក់បិណ្ឌបានហើយយកទៅឲ្យគេហើយខ្លួនដាក់បិណ្ឌក្រោយហ្នឹងគឺថាមិនមែនជាញាតគឺយើងឲ្យគេណាហ្នឹងខុសណាកណាមិនមែនជាញាតតែបើជាញាតជាឪពុកជាម្ដាយឬក៏ជាញាតអីឬក៏អ្នកដែលបំរើសង្ឃក៏អាចយើងឲ្យបានដែរណាអ្នកបំរើសង្ឃយើងឲ្យឈ្មោះថាវិជាវិចៈណាកណាហើយឬក៏អ្នកទៅទៅបួសហ្នឹងក៏អាចកូនសិស្សហៅថាសក្កមាណាដែរយើងអាចថាជាកូនសិស្សឬក្មេងវត្តអីចឹងទៅក៏អាចឲ្យបានដែរប៉ុន្តែបើវាពីហ្នឹងគឺអត់ទេណាមិនមែនជាញាតរបស់យើងណាហើយក៏មិនមែនជាអ្នកបំរើសង្ឃកណាហើយទី18ហ្នឹងគឺការឲ្យទៅវិញទៅមកហ្នឹងកណាយល់ណាគុនចាស់ណាយើងមិនគប់បីឲ្យរបស់ដែរទៅវិញទៅមកហ្នឹងមានថាយើងគេឲ្យរបស់ឧទាហរណ៍ថាគេឲ្យរបស់អ្វីមួយវត្ថុអ្វីមួយមកភ្ជុំឯងឬយើងឃើញរបស់ហ្នឹងមកភ្ជុំឧទាហរណ៍ឲ្យគេឲ្យយើងរបស់ហ្នឹងទិញមកឧទាហរណ៍ទៅ first ចាស់កណាទៅ first សេចាស់ឧទាហរណ៍គេទិញមក5000អញ្ចឹងយើងគប់បីឲ្យវត្ថុអ្វីដែលលើសអីបន្តិចបន្តួចចឹងទៅឲ្យគេវិញលើសពី5000ហ្នឹងទាំងណាយើងឲ្យរបស់ហ្នឹងឯងទៅគេវិញដើម្បីទុកអញ្ចឹងទៅណាគិតថានឹងគឺថាប្រគល់ឯងឲ្យទៅសង្ឃឹមគេឲ្យអីមកវិញនឹងការឲ្យទៅវិញទៅមកហ្នឹងហើយវត្ថុវិជ្ជាណាការរៀននៅវិជ្ជាធ្វើគ្រូមើលណាទីដីជ័យភូមិហ្នឹងគឺការសង់ផ្ទះណាមើលទុះទីឲ្យមើលទុះទីលក្ខណៈដីណាគួរសង់ផ្ទះបានឬក៏មិនសង់ផ្ទះបានអានេះល្អហងមានហងហងឆុយអហងសើសំទោសហងសុយគេណាតាកតើនឹងហងសុយឯណាណាតាកតើផ្ទះដែលមានអណងាយកណាហ្នឹងគឺតោងនឹងកន្លែងទី19ហ្នឹងហើយទី20កណាអ្នកខត្តវិជ្ជាណាការរៀនវិជ្ជាមើលគ្រូទាយលក្ខណៈតាកតោងអ្នកខត្តរិទ្ធណាតាកតោងទៅនឹងរឿងមើលខែឆ្នាំណាខែឆ្នាំថ្ងៃខែអីចឹងទៅហើយក្នុងនោះមានអធិប្បាយច្រើនហូរហើយប៉ុន្តែខ្ញុំណាមិនបកស្រាយទេគុនចាស់អាចមើលមេរៀនខាងក្នុងសិភៅចតុប្បរិទ្ធសិលប្រធានទៀតហើយទី21តទៅអង្គវិជាការរៀនវិជាមើលទេលក្ខណៈណាគុនចាស់ដឹងណាការទុះទេលក្ខណៈប្រានណាទុះទាយលក្ខណៈមនុស្សណាកណាមនុស្សនេះមានរិស័យខ្ពស់ហើយមានឋានៈទូនទីឋានន្តរស័កខ្ពស់មានអីចឹងទៅណាជាដើមហ្នឹងគឺនៃដែលទាំងអស់ហ្នឹងទាំង21ហ្នឹងគឺចង់ប្រកេនកណាគុនចាស់ថាមិនគួរទេគឺក្រៅអំពីក្រៅពីញាតរបស់ខ្លួនដូចម្នាក់មិនដែលស្គាល់អីសោះឬក៏មិនមែនជាញាតមិនមែនជាសាច់សាររហិតបងប្អូនឬក៏អ្នកមើលថែទំនប់បំរុងព្រះសង្ឃអ្នកជួយវត្តជួយអីឬក៏កូនសិស្សកូនអីទេគឺយើងមិនគប្បីប្រព្រឹត្តដោយហេតុនឹងទេកណាអញ្ចឹងគឺដែលនៃដែលខ្ញុំណាលើកឡើងនេះគឺដោយសង្ខេបហើយសក្តីអធិប្បាយនឹងយើងមានពិស្ដានៅក្នុងចតុប្បរិទ្ធសិលកណាមានអធិប្បាយច្រើនកណាអញ្ចឹង
កាលណាបើយើងវាចាកណាវាចាកនៅការប្រព្រឹត្តចិញ្ចឹមជីវិតខុសព្រោះតែមច្ឆាជីវៈណាហ្នឹងហើយមច្ឆាជីវៈមានថាការចិញ្ចឹមជីវិតខុសយើងវាចាកព្រោះដែលយើងវាចាកនៅបាបធម៌5អានេសនៈ21នេះឈ្មោះថាអាជីវៈបរិសុទ្ធសិលហើយគណៈអញ្ចឹងកាលណាបើយើងវាចាកអាក្រក់យើងមកប្រព្រឹត្តល្អឈ្មោះថាការចិញ្ចឹមជីវិតត្រូវដោយសម្មាជីវៈហ្នឹងការចិញ្ចឹមជីវិតត្រូវវិញណាប្រព្រឹត្តដោយធម៌អាហ្នឹងគឺទៅព្រះដ៏មានឧបភាពព្រះអង្គត្រង់សរសើរគណៈអញ្ចឹងសរុបសេចក្តីរួមមកវិញគណៈសរុបសេចក្តីរួមមកវិញគឺខ្ញុំគណៈចង់បង្ហាញពីខ្លឹមសារមេរៀនទាំងអស់នេះក្រណាជាបង្ហាញខ្លឹមសារជាគោលគោលទេគណៈបង្ហាញជាគោលគោលដើម្បីជាការកត់ត្រាដល់ប្រកណាគុណចាស់ជាសាមណសិស្សដើម្បីត្រៀមប្រឡងគណៈត្រៀមប្រឡងចូលពុទ្ធកអនុវិទ្យាល័យគណៈបឋមភូមិហ្នឹងហើយក៏ដូចជាធម្មវិន័យសម្រាប់កណាគុណចាស់អាចជាឱកាសដែរគណៈអញ្ចឹងគឺយើងមើលតាមគោលគោលនឹងអញ្ចឹងទៅយើងអាចសិក្សាហើយយើងអាចបានគឺត្រូវតែទន្ទិញគណៈត្រូវតែឱកាសគឺចង់ឲ្យគុណចាស់គ្រប់ព្រះអង្គទន្ទិញទៅគណៈចាំក៏ជាការល្អម្យ៉ាងដែរគណៈអញ្ចឹងមេរៀនខ្លឹមសារនៅក្នុងអាជីវបរិសុទ្ធសិលនេះគឺសំខាន់ខ្លឹមសារសំខាន់នឹងគឺតកតោនឹងការចិញ្ចឹមជីវិតខុសដូចខ្ញុំណាសរុបសេចក្តីមកវិញគឺទី1គឺហេតុទី1គឺការប្រព្រឹត្តចិញ្ចឹមជីវិតខុសនឹងគឺព្រោះថាប្រព្រឹត្តអាក្រក់ដោយកាយទុច្ចរិតនិងវចេទុច្ចរិតវាចាកការមិនធ្វើនៅបាបធរ5គណៈមិនវាចាកការប្រព្រឹត្តនេះអានេសនៈ21គណៈនឹងប្រព្រឹត្តកន្លងខុសនៅសិក្ខាបទទាំង6ដែលខ្ញុំគណៈបានបរិយាយខាងដើមនឹងន័យសំខាន់ទី1ដែលយើងវាចាកការចិញ្ចឹមជីវិតខុសគណៈហើយការដែលយើងវាចាក់ទាំងអស់នឹងហើយគឺសារប្រមាណគឺយើងចិញ្ចឹមជីវិតត្រូវណាបរិសុទ្ធដោយការចិញ្ចឹមជីវិតត្រូវព្រោះតែយើងប្រព្រឹត្តតាមធម៌ហ្នឹងគឺខ្ញុំណាសរុបសេចក្តីមកប៉ុណ្ណឹងគណៈអញ្ចឹងគុណចាស់អាចយល់ហើយបើសិនជាខ្វះខាតអីយ៉ាងណាចូលសូមជាស្រ័យដល់កណាគុណចាស់ណាញាតិញោមពុទ្ធបរិស័ទហើយចំណុចដែលខ្ញុំណាបានបរិយាយប៉ុណ្ណឹងគណៈអញ្ចឹងបើសិនគុណចាស់មានការមិនយល់ត្រង់ចំណុចមេរៀនត្រង់ណានេះមួយគុណចាស់អាចខមមិនចូលនៅក្នុង Facebook បានអញ្ចឹងក្រុមការងារក៏ដូចជាខ្ញុំគណៈនឹងឆ្លើយតបសំស្របទៅតាមកាលវេលាណាមួយចំពោះតែសំណួរកណាគុណចាស់សួរអ្វីដែលខ្ញុំគណៈនិយាយនឹងទេណាគណៈហើយខ្ញុំគណៈសូមអរគុណនិងអរគុណសម្រាប់តាមសិក្សាតាមដានការបង្ហាត់បង្រៀនរបស់ខ្ញុំកណាអញ្ចឹងជាចុងក្រោយខ្ញុំណាសូមប្រគេនពរដល់កណាគុណចាស់គ្រប់ព្រះអង្គសូមមានសុខភាពល្អបងប្អូនសាសនានុសាសទាំងអស់គ្នាណាមានសុខភាពល្អហើយសង្ឃឹមថាគុណចាស់កណាគុណចាស់គ្រប់ព្រះអង្គបងប្អូនទាំងអស់គ្នាប្រឹងប្រែងសិក្សារៀនសូត្រទាំងអស់គ្នាណាបានជាបញ្ញាស្មារតីហើយក៏ជាបញ្ញវន្តមួយសម្រាប់សង្គមជាតិយើងទាំងអស់គ្នាកណាសូមអរគុណនិងអរគុណកណាសូមមកស្កាលីចម្រើនពូលី